រ៉ាស់វាគឺ0.03 មីលីម៉ែត្រហើយនៅលើពិភពលោកនេះសល់តែមួយបាច់នេះគល់កាលពីម្សិលមិញត្រូវបានកាត់ដាច់មួយកាំបិតដោយអចេតនាដោយអ្នកធ្វើការហាត់ការទីប្រឹក្សាលីនក្នុងនាមជាអ្នកជំនាញដ៏ពូកែហេតុអ្វីមិនសាកល្បងប៉ះពោះវានៅទីនេះតែម្ដងទៅគឺបាក់តាមលំនាំនៃរូបភាពនេះទៅសាច់ក្រណាត់នេះខ្ញុំធ្លាប់ឃើញហើយឲ្យតែដាក់បញ្ចូលចុះគូរហែកភ្លាមសូម្បីតែម៉ាស៊ីនក៏មិនហ៊ានប៉ះដែរចប់ហើយលើកនេះច្បាស់ជាខ្មាស់គេស្លាប់មិនខានចាំងដើរហើយឯងចិត្តណាធ្វើបាបតើសាច់ក្រណាត់បែបនេះមិនអាចទៅរួចទេអាចប៉ះពើបានអូអញ្ចឹងពួកយើងរងចាំមើលទាំងអស់គ្នាថតវីដេអូទុកទៅលើកនេះច្បាស់ជាការសម្ដែងបែកការផ្ទាល់ភ្នែកហើយដៃរបស់គាត់មិនញ័រតតែសោះមិនដែរមិនហ៊ានចុះបញ្ចូលមែនទេមិនដែរគ្មានអ្វីត្រូវនិយាយទៀតទេមែនទេយល់ន័យហើយតើគាត់កំពុងធ្វើអ្វីហ្នឹងម្រាមដៃកំពុងតែដេរសរសៃអំបោះនៅលើអាកាសមែនទេគាត់មិនបានប៉ះពាល់កន្លែងរហែកនោះទេតើគាត់កំពុងធ្វើអ្វីហ្នឹងគាត់កំពុងតែប៉ាក់ឆ្នៃទៅតាមស្នាមរហែកនោះតើមិនអាចទៅរួចទេសាច់ក្រណាត់បែបនេះឲ្យតែចុះបញ្ចូលគូរហែកភ្លាមតើគាត់ធ្វើវាបានយ៉ាងដូចម្ដេចស្នាមរហែកបាត់អស់ហើយមិនមែនទេស្នាមរហែកបានខ្លាយជាមែកឈើទៅហើយខ្វះខាតឲ្យខ្លាយជាផ្ទាំងគំនូរដ៏ស្អាតនេះជាបច្ចេកទេសដេរលាក់បញ្ចូលនាគលាក់ខ្លួនចូលក្នុងសមុទ្ររាល់ការដេរនីមួយគឺដោតចូលចំចន្លោះសរសៃអំបោះដោយមិនបានចាក់ដាច់សរសៃអំបោះបណ្ដោយសូម្បីតែមួយសរសៃនេះមិនមែនជាអ្វីដែលមនុស្សធម្មតាអាចធ្វើបានឡើយរូបភាពនេះប្រើមិនកើតទេនេះត្រូវបានបង្កើតឡើងដោយប្រព័ន្ធអេកំពូលណាតាមមួយណាខ្សែបន្ទាត់កង់នេះមានកម្រិតកង់37ដឺក្រេមុំចំណាំងផ្លាតនៃសរសៃសូត្រនៅមុំនេះនឹងបង្កើតជាពន្លឺងឹតពន្លឺងាប់នៅពេលស្លៀកពាក់វានឹងលេចចេញជាស្នាមអុចខ្មៅនៅលើស្មាចំណែកនៅត្រង់នេះខ្សែរង្វង់ក្លៀកត្រូវបានដេរខិតចូលក្នុង2សង់ទីម៉ែត្រនៅពេលដែលមនុស្សលើកដៃឡើងផ្ទៃអាវនឹងត្រូវរហែកប្រព័ន្ធ A របស់អ្នកអាចកិននាពីដង់ស៊ីតេនៃគ្នាដេរបានប៉ុន្តែវាមិនអាចកិននាពីការបំឡុះប្ដូរទីរបស់មនុស្សឡើយគាត់និយាយត្រូវហើយទំនិញដែលត្រូវបានគេបង្វិលសង្វិញកាលពីខែមុនគឺពិតជាមានបញ្ហាខុសពណ៌ត្រង់ស្មាពិតមែនពួកយើងរកហែកផលអស់រយៈពេល3សប្តាហ៍ក៏រកមិនឃើញដែរគឺដោយសារតែមុំមួយនេះឯងហើយមិនមែនទេកន្លែងរហែកខ្លាយជាពូជបែបកន្លែងដែលមានបញ្ហាឲ្យខ្លាយទៅជាផ្ទាំងគំនូរមួយបលាក់នាគចូលសមុទ្ររាល់ការចាក់បញ្ចូលនីមួយគឺដោតចំចន្លោះសរសៃអំបោះយ៉ាងល្អឥតខ្ចោះដោយមិនបានចាក់ធ្លីសរសៃបណ្ដោយសូម្បីតែមួយសរសៃឡើយនេះមិនមែនជាអ្វីដែលមនុស្សធម្មតាអាចធ្វើបាននោះទេបង្ហាញរូបភាព phonic មាសដែលបានប៉ាក់យ៉ាងប្រណីគំនូរមួយផ្ទាំងនេះប្រើមិនកើតទេនេះត្រូវបានបង្កើតឡើងដោយប្រព័ន្ធអេកំពូលគ្មានសូម្បីតែមួយខ្សែបន្ទាត់កង់នេះមានកម្រិតកង់37ដឺក្រេមុំមួយនេះនឹងធ្វើឲ្យចំណាំងផ្លាតនៃសរសៃសូត្របង្កើតជាពន្លឺងឹតពេលស្លៀកចូលទៅវានឹងលេចចេញជាស្នាមអុចខ្មៅនៅលើស្មាត្រង់នេះខ្សែរង្វង់ក្លៀកត្រូវបានរួមតូចចូលក្នុង2សង់ទីម៉ែត្រពេលដែលមនុស្សលើកដៃឡើងផ្ទៃអាវត្រង់ក្លៀកនឹងរហែកដាច់ប្រព័ន្ធអេរបស់អ្នកអាចគណនាភាពញឹកនៃការចាក់បញ្ចូលបានប៉ុន្តែវាមិនអាចគណនាដឹងថាមនុស្សត្រូវការចំណាំគាត់និយាយត្រូវមែនទំនិញដែលត្រូវបានគេបង្វិលសង្វិញកាលពីខែមុនគឺពិតជាមានបញ្ហាខុសពណ៌ត្រង់ស្មានោះមែនពួកយើងតាមរកមូលហេតុអស់រយៈពេល3សប្តាហ៍ហើយរកមិនឃើញសោះឡើយគឺដោយសារតែមុំមួយនេះសោះអ្នកគ្រូលីនលោកគ្រាន់តែក្រឡេកមើលមួយផ្លែតក៏មើលដឹងទៅហើយមែនទេមិនមែនមកពីខ្ញុំខ្លាំងពូកែអ្វីនោះទេគឺមកពីពួកអ្នកជឿជាក់លើម៉ាស៊ីនខ្លាំងពេករហូតភ្លេចថាសម្លៀកបំពាក់គឺសម្រាប់ឲ្យមនុស្សស្លៀកអ្នកគ្រូលីនពីមុនមកខ្ញុំមានភ្នែកតែមើលមិនស្គាល់ភ្នំថៃសានមើលស្រាលសមត្ថភាពតើអ្នកគ្រូអាចបង្រៀនខ្ញុំបានទេអ្នកគ្រូលីនខ្ញុំក៏ចង់រៀនដែរខ្ញុំក៏ដូចគ្នាដែរអ្នកគ្រូលីនអនុប្រធានចាងកាដូស្វាគមន៍របស់អ្នកគ្រូលីនបានទទួលយកហើយតើមានអ្វីផ្សេងទៀតដែលចង់សាកល្បងគាត់ទៀតទេការប្រជុំថ្ងៃនេះត្រូវលើកពេលអ្នកគ្រូលីនឈរសម្លឹងមើលទៅខាងក្រៅបង្អួចបងដាវិលវល់ធ្វើអីហ្នឹងមើលទៅដូចជាមនុស្សចិត្តត្រូវគេនាំយកទៅកាត់ទោសប្រហារជីវិតអញ្ចឹងបងមិនដឹងថាពេលជួបម៉ាក់គូនិយាយម៉ាត់ដំបងថាម៉េចទេនៅមានអីត្រូវនិយាយទៀតគ្រាន់តែប្រាប់ថាពីមុនបងជាមនុស្សអាគំរកមានភ្នែកតែមើលមិនស្គាល់មនុស្សពូកែហើយសូមឲ្យម៉ាក់អត់ទោសឲ្យទៅធ្វើរកពីឲ្យស្មោះត្រង់បន្តិចទៅបងដឹងហើយម៉ាក់ចេញមកហើយប្រញាប់ឡើងទៅឯងធ្វើអីហ្នឹងម៉ាក់អាចកាន់ខ្លួនឯងរួចតើម៉ាក់កាលពីមុនមកគឺកូនមិនដឹងក្តីចាប់ពីថ្ងៃនេះទៅទុកលំបាកក្នុងផ្ទះទុកឲ្យកូនជាអ្នករ៉ាប់រងម៉ាក់គ្រាន់តែសម្រាប់ឲ្យបានស្រួលហើយធ្វើអ្វីដែលម៉ាក់ចូលចិត្តទៅបានហើយមែនហើយម៉ាក់ចង់ប៉ាក់ដល់ម៉ោងប៉ុន្មានក៏បានដែរចង់ទិញសរសៃអំបោះសូត្រអីក៏ទិញតាមចិត្តចុះឲ្យតែឃើញមួយណាថ្លៃជាងគេខ្ញុំនឹងទិញមួយនឹងហើយខ្ញុំជាអ្នកចេញលុយឲ្យទាំងអស់ពួកឯងទាំងពីរអ្នកថ្ងៃនេះកាត់អីហ្នឹងម៉ាក់កូនសុំទោសគឺមកពីកូនវាថោកទាបដែលបានយកស្នាដៃនិងកម្លាំងចិត្តរបស់ម៉ាក់ទៅបោះចោលក្នុងធុងសម្រាមដោយផ្ទាល់ដៃបានហើយកូនល្ងងត្រឡប់ទៅផ្ទះវិញទៅម៉ាក់នឹងធ្វើខ្សាច់ជ្រូកឲ្យពួកឯងញ៉ាំពួកគេទាំង3នាក់ដើរទៅផ្ទះជាមួយគ្នាយ៉ាងមានសុភមង្គលសាក់ផ្លឹកមើលទៅនេះជាតែឡុងជីងឡុងយេងមុនរដូវឆេងមេងឆ្នាំនេះតែល្អណាស់ទម្រង់ដែលអូនពិសាតែគឺដូចបេះបិទទៅនឹងអ្វីដែលបងបានស្រមៃទុកអញ្ចឹងកាលពី30ឆ្នាំមុនបងមិនទាន់ទាំងបានជួបខ្ញុំផងតាមមកស្រមៃរឿងអីផ្ដេសផ្ដាសមនុស្សទាំងនោះមានបច្ចេកវិទ្យាជឿនលឿនណាស់ប្រសិទ្ធភាពនៃការបង្កើតរូបភាពដោយ AI គឺលឿនជាងកម្លាំងមនុស្សរាប់ម៉ឺនដងដល់ពេលនោះកាមេរ៉ារបស់ប្រព័ន្ធផ្សព្វផ្សាយទូទាំងពិភពលោកនឹងតម្រង់មករកយើងបើយើងចាញ់លោកស៊ូព្រលឹងនៃសិល្បៈបច្ចេកជាងគឺស្ថិតនៅលើដៃខ្ញុំនេះបើគេចង់មកឲ្យគេមកចោះល្អមានសម្ដីមួយម៉ាត់នេះរបស់នាងខ្ញុំអស់បារម្ភហើយ
ត្រឡប់មកវិញហើយគេបាយនៅក្នុងឆ្នាំងនៅក្តៅទេអូយអញធ្វើស្អីហ្នឹងបើកភ្លើងភ្លើងម្លេះអស់ភ្លើងណាស់អស់ភ្លើងម៉ែមិនស្ដាយភ្នែកទេមែនទេភ្លេចរឿងជំងឺបាត់ភ្នែកចុះខ្សោយដំណាក់កាលដំបូងហើយមែនទេសម្ដីគ្រូពេទ្យទុកដូចជាខ្យល់បក់តាមត្រចៀកភ្លើងប៉ុណ្ណេះល្មមហើយម៉ែធ្មេចភ្នែកក៏អាចម៉ែនៅនិយាយថាធ្មេចភ្នែកទៀតរបាយការណ៍ពិនិត្យសុខភាពលើកមុនម៉ែគិតថាខ្ញុំមិនបានលួចមើលមែនទេបើនៅតែទ្រាំធ្វើបែបនេះទៀតម៉ែច្បាស់ជាបានធ្មេចភ្នែករស់នៅអស់មួយជីវិតមែនទែនហើយនេះជាសរសៃសូត្រមុនលំដាប់កម្ពូលខ្ញុំសួរដល់ទៅ3ហាងមានតែអានឹងទេថ្លៃជាងគេមួយដុំ120អញឈួតហើយមែនទេយកទៅដូរវិញទៅយកទៅដូរធ្វើអីថ្ងៃក្រោយពេលម៉ែប៉ាក់រូបត្រូវតែបើកភ្លើងធំត្រូវតែប្រើអំបោះល្អហើយត្រូវតែចូលគេងមុនម៉ោង12ឬទេម៉ែអ្វីដែលលីលីនិយាយគឺត្រូវហើយបើម៉ែចង់ប៉ាក់ពួកយើងមិនខត់ទៀតទេប៉ុន្តែម៉ែត្រូវសន្យានឹងពួកយើងបើកភ្លើងឲ្យភ្លឺហើយគេងឲ្យទាន់ពេលវេលាមិនមែនពួកឯងថារបស់របរទាំងនេះគ្មានប្រយោជន៍ទេហីគឺខ្ញុំជាអ្នកនិយាយគឺខ្ញុំវាថោកទាបបានហើយនៅគឺខ្ញុំវាដាច់មាត់ប៉ុន្តែខ្ញុំបារម្ភពីម៉ែដឹងទេម៉ែថ្ងៃក្រោយនៅក្នុងផ្ទះនេះលុយទិញសរសៃសូត្រខ្ញុំជាអ្នកចេញម៉ែគ្រាន់តែខ្វល់រឿងប៉ាក់ទៅបានហើយអូខេម៉ែសន្យានឹងពួកឯងបានហើយជប់និយាយរឿងរំជួលចិត្តទៀតទៅញ៉ាំបាយខ្ញុំឃ្លានស្លាប់ហើយញ៉ាំសាច់ទៅមើលចុះស្គមដល់កម្រិតណាហើយឯងញ៉ាំដែរទៅកុំគិតតែចាប់ឲ្យម៉ែពេកម៉ែថ្ងៃនេះលោកប្រធានស៊ូម្នាក់នោះក្រសែភ្នែកដែលគាត់មើលមកម៉ែហាក់ដូចជាមានអីមិនសូវស្រួលសោះមានអីមិនស្រួលខ្ញុំនឹងលីលីទៅទទួលម៉ែឲ្យបានរងចាំមួយសន្ទុះនៅសាលហាស៊ូវ៉ាន់ឈីងនិយាយថាអ្នកដើរទៅឆ្ងាយបាត់ទៅហើយនៅតែឈរថ្មឹងនៅទីនោះមិនកម្រើកសោះត្រូវហើយខ្ញុំក៏បានឃើញដែរខ្សែភ្នែកនោះនិយាយថាមិនទៅលះសរុបទៅមិនដូចជាមើលមនុស្សធម្មតាឡើយមនុស្សម្នាក់នោះខ្ញុំស្គាល់អ្វីទៅអ្នកស្គាល់ប្រធានក្រុមប្រឹក្សាពិបាលស៊ូផងជារឿងកាលពី30ឆ្នាំមុនឯណោះកាលនោះគាត់មិនទាន់ជាប្រធានក្រុមហ៊ុនអ្វីឡើយគ្រាន់តែជាក្មេងក្រីក្រម្នាក់អង្គុយយំនៅក្បាលស្ពានប៉ុណ្ណោះអង្គុយយំនៅក្បាលស្ពានប្រធានក្រុមប្រឹក្សាពិបាលនៃក្រុមហ៊ុនស៊ូស៊ីគ្រប់ដែលមានទ្រព្យសម្បត្តិរាប់ពាន់លានម្នាក់នោះអាហាកាលនោះគាត់ក៏រហូតដល់គ្មានសល់អ្វីសោះរោងជាងតូចមួយរបស់គាត់ជំពាក់បំណុលគេវ៉ាន់នោះអ្នកផ្គត់ផ្គង់មកឡោមព័ទ្ធផ្ទះកម្មករចង់រត់ចោលគាត់ជាប្រុសពេញទូម្នាក់បែរជាមកអង្គុយនៅក្បែរបង្កាន់ដៃស្ពានយំដូចជាក្មេងកូនង៉ែតអញ្ចឹងហើយបន្ទាប់មកទៀតខ្ញុំដើរកាត់ទីនោះទ្រាំមើលមិនបានក៏ត្រឡប់ទៅផ្ទះប៉ាក់រូបហង្សបានពាក់កណ្ដាលយកមកប្រគល់ឲ្យគាត់គឺជារូបប៉ាក់ពាក់កណ្ដាលដែលយកមកគុំគ្នានៅក្នុងការិយាល័យថ្ងៃនេះមែនទេរូបភាពហង្សដ៏ពេញលេញមួយខ្ញុំបានហែកវាជាពីរចំណែកមួយចំណែកឲ្យទៅគាត់មួយចំណែកទៀតខ្ញុំទុកខ្លួនឯងគាត់បានយករូបពាក់កណ្ដាលនោះទៅរកមួយទិញទើបអាចកែប្រែជីវិតបានក្រោយមកពេលខ្ញុំទៅទីនោះម្ដងទៀតលោកគ្រូបានចែកឋានបាត់ទៅហើយខ្ញុំក៏បានចាក់ចេញពីទីកន្លែងនោះដែរចុះគាត់ធ្លាប់តាមរកអ្នកទេគាត់ប្រាប់ថាគាត់តាមរកអស់រយៈពេល30ឆ្នាំហើយ30ឆ្នាំតាមរកអស់30ឆ្នាំបងឯងអត់នឹងខ្ញុំមិនមែនថ្លង់ឯណាម៉ាក់ចុះប្រធានស៊ូនឹងគាត់មានចិត្តលើម៉ាក់បែបនោះមែនទេញ៉ាំបាយរបស់អ្នកទៅមានចិត្តមិនមានចិត្តស្អីអាយុប៉ុណ្ណឹងអស់ទៅហើយមានអាយុហើយយ៉ាងម៉េចគេតាមរកម៉ាក់អស់រយៈពេល30ឆ្នាំណា30ឆ្នាំកុំថាឡើយមានអាយុទោះបីជាអាយុ80ឆ្នាំក៏ហៅថាជាមនុស្សមានចិត្តមានភក្ដីភាពដែរអ្វីដែលអូននិយាយក៏មិនមែនគ្មានហេតុផលដែរឯងក៏ចូលចិត្តមកលោឡាជាមួយគេដែរលោកស៊ូឲ្យលោកពិតជាមនុស្សមានចិត្តរឹងរូសលក្ខណៈចេះមែងលោកប្រធានទើបតែម៉ោង6:10នាទីទេតើពួកយើងទៅរកពិសាអាហារពេលព្រឹកសិនទេមិនបាច់ទេចុះបើគាត់ចុះមកក្រោមមកចំពេកខ្ញុំមិននៅតើត្រូវធ្វើយ៉ាងម៉េចកាលពីយប់មិញតើលោកប្រធានសម្រានម៉ោងប៉ុន្មានដែរមិនបានសម្រានទេមិនបានសម្រានពេញមួយយប់តែម្ដងរឿងរបស់ខ្ញុំទេតើបានជូតឡានស្អាតបាត់ហើយឬនៅកៅអីខាងក្រោយមានក្លិនអត់ម៉ាស៊ីនត្រជាក់កុំបើកខ្លាំងពេកគាត់ខ្លាចរងាហេតុអ្វីបានជីទៅតែកន្លងផុតទៅ2នាទីអញ្ចឹងខ្ញុំដើរតាមលោកប្រធានអស់រយៈពេល30ឆ្នាំហើយនេះជាលើកទី1ហើយដែលឃើញគាត់មានសភាពបែបនេះស៊ូនៅទីនេះហេតុអ្វីបានជាអ្នកនៅទីនេះខ្ញុំមកទទួលអ្នកទៅធ្វើការហេតុអ្វីបានជាទឹកមុខរបស់អ្នកមិនសូវល្អសោះអញ្ចឹងបានញ៉ាំអាហារពេលព្រឹកហើយឬនៅញ៉ាំហើយឡើងទៅលើផ្ទះអូមិនបាច់ទេខ្ញុំមិនឃ្លានទេមិនឃ្លានមែនតែនអាយុជាង60ឆ្នាំទៅហើយនៅតែមកឈរហាខ្យល់ទាំងពុះទេទៀតមិនខ្លាចជឿទេអីឡើងទៅលើផ្ទះភ្លាមព្រោះនៅអស់50ឆ្នាំហើយនេះជាលើកទី1ហើយដែលឃើញមានគេហ៊ានចាប់អូសដៃប្រធានក្រុមប្រឹក្សាភិបាលដើរតាមបែបនេះបន្ទប់របស់អ្នកនេះមិនធំប៉ុន្មានទេអង្គុយទៅកុំដើររុះរើផ្ដេសផ្ដាសនេះជាព្រះឲ្យស្នាដៃប៉ាក់នេះមើលទៅមានរស់រវើកជាងកាលពី30ឆ្នាំមុនទៅទៀតញ៉ាំមីទៅមើលអ្វីហ្នឹងស៊ូទាំងប៉ាក់បាក់សីរាប់រយហាមកគោរពហងមួយទាំងនេះ
បច្ចេកទេសបករបស់អ្នករយៈពេល30ឆ្នាំមកនេះមិនត្រឹមតែមិនធ្លាក់ចុះទេថែមទាំងរីកចម្រើនខ្លាំងជាងមុនមួយកម្រិតទៀតនិយាយផ្ដេសផ្ដាសអ្វីនឹងប្រញាប់ញ៉ាំមីទៅប្រយ័ត្នវីរិកអស់ខ្ញុំមិនបាននិយាយផ្ដេសផ្ដាសទេអ្នកមើលរោមសត្វហង្សដែលជាមេដឹកនាំនោះចុះកន្លងខ្សែសូត្រនីមួយសុទ្ធតែមានទម្រង់រឹងមាំរស់រវើកនេះមិនមែនគ្រាន់តែជាការប៉ាក់នោះទេនេះដូចជាវាដុសចេញមកដោយខ្លួនឯងអញ្ចឹងញ៉ាំមីទៅទុកឲ្យត្រជាក់នឹងលេងឆ្ងាញ់ហើយឆ្ងាញ់ណាស់គ្រាន់តែជាមីយ៉ាងឈុនមួយចានសោះមានអ្វីត្រូវយំទៅ30ឆ្នាំមកនេះមិនដែលដឹងមានអ្នកណាចំអិនមីឲ្យខ្ញុំញ៉ាំឡើយញ៉ាំយឺតទៅនៅក្នុងឆ្នាំងនៅមានទៀតអូនប្រុសចៅហ្វាយរបស់អ្នកឡើងទៅលើផ្ទះយូរហើយឬនៅជិត40នាទីហើយបងស្រីឡើងទៅហើយមិនឃើញចុះមកវិញសោះទៅរកអ្នកណាអញ្ចេះទៅរកមនុស្សម្នាក់ដែលលោកបានចំណាយពេលស្វែងរកអស់30ឆ្នាំខ្ញុំដើរតាមលោកប្រធាន30ឆ្នាំហើយនេះជាលើកទី1ហើយដែលឃើញលោកញឹមមានសេចក្តីសុខបែបនេះអ្នកគ្រូលីនអ្នកប្រញាប់មកមើលនេះបន្តិចមកនេះជាក្រណាត់ដែលគណៈកម្មការរៀបចំការតាំងពិព័រណ៍ដ៏ធំរបស់អឺរ៉ុបផ្ញើមកតម្រូវឲ្យប្រើប្រាស់ជាដាច់ខាតពួកយើងបានសាកល្បងប្រើប្រាស់ម្ជុលគ្រប់ប្រភេទហើយគឺបាក់អស់រលីងក្រណាត់នេះរឹងដូចជាផ្ទាំងដែកអញ្ចឹងមិនអាចចាក់ទម្លុះបានតតែសោះ12ដាំហើយបាក់អស់12ដាំហើយសូម្បីតែម្ជុលដែកថែបដែលរឹងជាងគេក៏ប្រើមិនកើតដែរអូអ្នកគ្រូលីនក៏នៅទីនេះដែរតើលោកប្រធានចាំងឲ្យខ្ញុំមកផ្ដាំផ្ញើពាក្យសម្ដីខ្លះមានសម្ដីនិយាយមកបើគ្មានទេចេញទៅវិញទៅកុំប្រញាប់ពេកអីលោកស្រីស៊ូលោកប្រធានចាំងបាននិយាយថាក្រណាត់សំយោគប្រភេទរឹងម៉ូដែលថ្មីនេះនៅក្នុងលោកនេះមានតែម្ជុលញ័រព្រៃកង់ខ្ពស់របស់អេប៉ុណ្ណោះទើបអាចចាក់ទម្លុះបានធ្វើដោយដៃហ៎កុំថាឡើយដល់ទៅប៉ាក់កាឲ្យសោះឡើយប្រធានចាងក៏បាននិយាយដែរថាក្រុមការងារនៅអឺរ៉ុបបានកាត់រោគគំរូចំនួន3រួចរាល់ហើយដោយ5ជលញប្រសិនបើនាយកដ្ឋានការងារដោយដៃរបស់យើងសូម្បីតែចាក់ធ្លុះសាច់ក្រណាត់មិនបានផងនោះយើងមិនបាច់ទៅចូលរួមការតាំងពិព័រណ៍ធំឲ្យខ្មាស់គេទេរំសាយចោលឲ្យឆាប់ទៅល្អជាងគ្រូលីនប្រសិនបើលោកស្រីមានសមត្ថភាពមែនជួយធ្វើឲ្យពួកយើងបានបើកភ្នែកមើលផងចុះបើគ្មានសមត្ថភាពវិញអញប្រាប់សារអស់ហើយមែនទេហាបើប្រាប់អស់ហើយក៏ចេញទៅទ្វារនៅខាងក្រោយក្នុងឯងនោះអ្នកគ្រូលីនសាច់ក្រណាត់នេះពិតជាគ្មានវិធីមែនទេមកតាមខ្ញុំពួកអ្នកទាំងអស់គ្នាគិតថាសាច់ក្រណាត់នោះចាក់មិនធ្លុះមែនទេអ្នកគ្រូលីនភាពរឹងរបស់សាច់ក្រណាត់នោះគឺខ្លាំងជាងសូត្រធម្មតាដល់ទៅ40ដងម្ជុលធ្វើដោយដៃណាក៏ខុសហើយមិនមែនមកពីម្ជុលប្រើមិនកាត់ទេគឺមកពីពួកអ្នកប្រើខុសសម្ជុលខុសសោះអ្នកគ្រូលីនមានន័យថាមានម្ជុលដែលអាចចាក់ធ្លុះសាច់ក្រណាត់ប្រភេទនេះមែនទេពិតណាស់ការចំនួនលោកគ្រូរបស់ខ្ញុំពួកបោះចំប្រទេសធ្លាប់យកសាច់ក្រណាត់មកធ្វើបាបគ្រូបកជនជាតិចិនដែរពួកអ្នកនឹកស្មានថានេះជាល្បិចថ្មីមែនទេល្បិចនេះគេលេងតាំងពី100ឆ្នាំមុនមកម្លេះកាលពី100ឆ្នាំមុនមានសាច់ក្រណាត់បែបនេះដែរសូម្បីតែសាច់ក្រណាត់ដែលរឹងជាងនេះក៏មានដែរកាលនោះលោកគ្រូរបស់ខ្ញុំបានសូនម្ជុលមួយឡើងជាពិសេសហៅថាម្ជុលប៉ាក់រោមសត្វមាសយកដែកអាចកាយធ្វើជាឆ្អឹងយកមាសសុទ្ធមកស្រោបពីក្រៅហើយទុំចូលមានចង្អុលម្ជុលនេះចូលទៅសរសៃនៃសាច់ក្រណាត់រឹងនឹងញែកចេញពីគ្នាដោយស្វ័យប្រវត្តិតាមចង្អុលម្ជុលដោយមិនខូចសរសៃបណ្ដោយសរសៃតឹងនិងមិនដាច់សរសៃអំបោះឡើយអ្នកគ្រូលីងចុះពេលនេះម្ជុលនោះនៅណាកាលពី30ឆ្នាំមុនថ្ងៃដែលខ្ញុំចាក់ចេញពីសំណាក់គ្រូខ្ញុំបានលាក់វានៅកន្លែងមួយដែលទៅនៅស្រុកកំណើតរបស់លីមីងជញ្ជាំងខាងកើតនៃផ្ទះដូនតាគឺនៅក្រោមឥដ្ឋខៀវដុំទី3ជីងមីងពេលនេះភ្លាមនេះឲ្យគេនឹងវាងលីត្រឡប់ទៅផ្ទះចាស់នៅជនបទភ្លាមទៅចាស់ប្រាប់គេថាទោះបីជាត្រូវជីកដីបេហាត់ក៏ត្រូវតែកំជុលនោះមកឲ្យខ្ញុំវិញដែរមានម្ជុលគឺអាចចាក់ធ្លុះបានពួកយើងអាចឈ្នះហើយទេកាលពី100ឆ្នាំមុនមានវិធីដោះស្រាយរួចទៅហើយក្រុមកូនចៅរបស់អនុប្រធានចាំងនៅតែប្រហើននៅទីនោះទៀតចាំមើលទៅពេលម្ជុលមកវិញចាំមើលថាអ្នកណាជាអ្នកខ្មាស់គេទុកឲ្យពួកគេអួតសិនចុះដល់ថ្ងៃដែលម្ជុលត្រឡប់មកវិញខ្ញុំនឹងប្រាប់ពួកគេដោយផ្ទាល់ដៃថាអ្វីទៅដែលហើយជារបស់ដូនតាពិតប្រាកដអ្នករាល់គ្នាបើកភ្នែកមើលឲ្យច្បាស់អំបូរ Richard នៃអឺរ៉ុបទឹកប្រាក់$30លានខ្មៅលើក្រដាសមានទាំងហត្ថលេខានិងត្រាត្រឹមត្រូវអំបូរ Richard គឺជាមូលធនម៉ូទាន់សម័យដែលជាប់ចំណាត់ថ្នាក់ថ្មីក្នុងពិភពលោក$30លានបើប្ដូរជាប្រាក់យ័ន្តគឺជាង200លានយ័ន្តគឺ210លានយ័ន្តហើយនេះគ្រាន់តែជាវគ្គដំបូងប៉ុណ្ណោះអំបូរ Richard បានបញ្ជាក់ច្បាស់ថាឲ្យតែក្រុមហ៊ុន SUS បែរមកចាប់យកទាំងស្រុងនោះការវិនិយោគទុនបន្តបន្ទាប់គឺគ្មានដែនកំណត់ឡើយនេះជាបាយការណ៍សាកល្បងប្រព័ន្ធរចនារបស់អំបូរ Richard ក្នុង1នាទីអាចចេញរូបបាន120សន្លឹកអត្រាជោគជ័យ98ហើយការចំណាយអស់តែ1%ប៉ុណ្ណោះប្រធានសុខខ្ញុំសូមនិយាយត្រង់ចុះពេលនេះប្រេនលំដាប់ជួរមុខចំនួន27នៅលើពិភពលោកបានងាកមកប្រើប្រាស់ទាំងអស់ហើយបើពួកយើងនៅតែអបក្រសោបគំនុំជុលនឹងអំបោះនោះទៀតក្នុងរយៈពេលកន្លះឆ្នាំក្រុមហ៊ុន SUS នឹងក្លាយជាករណីខ្សែធនបន្ទាប់ហើយអ្វីដែលលោកទូទៅយ៉ាងនិយាយក៏មិនមែនគ្មានហេតុផលដែរតើមិនមែនដោយសារលោកស្រីសបានជួលលោកយាយប៉ាក់ម្នាក់មកវិញទេយ៉ាងម៉េចហើយចាក់ធ្លុះសាច់ក្រណាត់ហើយឬនៅសូម្បីតែសាច់ក្រណាត់ក៏ចាក់មិនធ្លុះផងនៅចង់ទៅពិព័រណ៍អន្តរជាតិទៀត
ខ្ញុំពិតជាខ្មាស់គេជំនួសក្រុមហ៊ុនសាសនាយ៉ាងឌីហេតាលោកប្រញាប់ធ្វើអ្វីខ្លាចមែនទេខ្ញុំខ្លាចនៅក្នុងដៃខ្ញុំមានលុយ$30 លានតើខ្ញុំត្រូវខ្លាចអ្វីមូលនិធិមរតវប្បធម៌រូបីជាតិជំហានដំបូងបានវិនិយោគទុន$8.0 លានយ៉នសម្រាប់ប្រើប្រាស់ផ្ដាច់មុខលើការស្រាវជ្រាវបច្ចេកវិទ្យានៃផ្នែកសិប្បកម្មរបស់ SIS និងការចូលរួមប្រកួតក្នុងពិព័រណ៍អន្តរជាតិ$80 លានយ៉នមូលនិធិមរតវប្បធម៌រូបីកម្រិតថ្នាក់ជាតិណា$80 លានយ៉នសំបីតែពាក់កណ្ដាលរបស់ខ្ញុំក៏មិនប៉ុនផងតើយកអ្វីទៅប្រៀបជាមួយអំបូរ Richard យ៉ាងឌីហេលុយច្រើនមិនប្រកាសថាឈ្នះនោះទេអំបូរ Richard វិនិយោគលើម៉ាស៊ីនតែមូលនិធិមរតវប្បធម៌រូបីវិនិយោគលើមនុស្សលើជំនាញសិប្បកម្មនិងលើអ្វីដែលដូនតាបានបន្សល់ទុកជាច្រើនរយឆ្នាំមកហើយកុំមកនិយាយរឿងមនោសញ្ចេតនាជាមួយខ្ញុំនៅលើសមរភូមិជំនួញគេមើលតែលទ្ធផលប៉ុណ្ណោះបើលោកយាយរបស់នាងមានសមត្ថភាពមែនហេតុអ្វីមិនហ៊ានយកទៅពិព័រណ៍អន្តរជាតិដើម្បីប្រកួតផ្ទាល់ជាមួយអីទៅប្រកួតក៏ប្រកួតទៅអ្នកណាខ្លាចអ្នកណាចប់ហើយច្បាស់ជីវីគ្នាមិនខានលោកមើលកែវភ្នែករបស់លោកស្រីសូទៅបរោះចំណាស់ល្អស្ត្រីវ័យក្មេង Zhang Dihei អ្នកគិតថាប្រាក់$30 លានអាចឈ្នះបានមែនទេសូម្បីតែគូប្រកួតជាអ្នកណាក៏អ្នកមិនដឹងផងជំនួយការអគ្គនាយិកាស៊ូក្រណាត់សូដែលយើងរៀបចំទុកគឺបានមកដល់គ្រប់គ្រាន់ហើយឲ្យតែបញ្ចូលប៉ារ៉ូមបាក់សីមាសរបស់លោកស្រីលេនមកដល់ជំនួយការម្នាក់ទៀតអគ្គនាយិកាស៊ូសូមមើលទីនេះឆាប់ឡើងនៅលើអេក្រង់សេចក្តីជូនដំណឹងបន្ទាន់ប្រើប្រាស់ក្រណាត់រួមនិងបញ្ចូលប៉ារ៉ូមជំនួយការអ្វីទៅក្រណាត់រួមបញ្ចូលប៉ារ៉ូមនេះគឺច្បាស់ជាការចង់តំណាងបរទេស Richard អស់លោកស្រីដើម្បីបង្ហាញពីភាពត្រឹមត្រូវនិងយុត្តិធម៌គណៈកម្មការរៀបចំការប្រកួតបានសម្រេចចិត្តកំណត់ឲ្យប្រើប្រាស់សម្ភារៈប្រកួតរួមគ្នានេះជាក្រណាត់រឹងសំយោគដែលទើបតែស្រាវជ្រាវបង្កើតថ្មីជាស្តង់ដាររួមទូទាំងសកលលោកបេក្ខជនទាំងអស់ចាប់ផ្ដើមពីចំណុចស្មើគ្នាអ្នកណាអាចឆ្លៀតឱកាសប្រើឧបករណ៍ពិសេសបានឡើយជំនួយការបញ្ចូលនេះគ្រាន់តែជាបញ្ចូលដែកឧស្សាហកម្មធម្មតាតែប៉ុណ្ណោះសូម្បីតែប៉ាក់លើក្រណាត់សូត្រក៏មិនអាចចេញកាប់ចិត្តចង់បានផងទម្រាំតែចាក់ទម្លុះក្រណាត់រឹងនេះទៀតស្ត្រីវ័យក្មេងស៊ូលោក Richard ច្បាប់ប្រកួតផ្ដាច់ព្រាត់ត្រូវបានកំណត់តាំងពី3ខែមុនមកម្លេះមានលីលាក់តើលោកមានសិទ្ធិអ្វីមកកែប្រែភ្លាមបែបនេះRichard កញ្ញាស៊ូគណៈកម្មការមានសិទ្ធិកែប្រែច្បាប់ទៅតាមការអភិវឌ្ឍនៃបច្ចេកវិទ្យានេះជាសេចក្តីសម្រេចដែលបានអនុម័តដោយសម្លេងឆ្នោតគាំទ្រមិនមែនខ្ញុំម្នាក់ឯងជាអ្នកសម្រេចនោះទេជាសម្លេងឆ្នោតគាំទ្រទាំងស្រុងតើលោកបានសុកលុយឲ្យគណៈកម្មការអស់ប្រមាណកញ្ញាស៊ូចំនួនគឺព្រះរាជាណាចក្រចំនួនប្រសិនបើលោកយាយម្នាក់នោះពិតជាមានសមត្ថភាពមែនតើប្រើប្រាស់បញ្ចូលអ្វីក៏មិនដូចគ្នាបាត់ទៅហើយអ្នកមើលម្នាក់ទី1ការកែប្រែច្បាប់នេះគឺមើលងាយគ្នាអ្នកមើលម្នាក់ទី2គឺមានបំណងបង្ក្រាបក្រុមការងារជំនាញចិនតែម្ដងអ្នកណាក៏មើលដឹងដែរជំនួយការចប់ហើយបញ្ចូលនេះមិនខុសពីកំទេចដែកអេតចៃនោះទេបញ្ចូលប៉ាក់រោមបាក់សីមាសរបស់លោកស្រីលេនក៏គេមិនឲ្យយកចូលទៀតតើយើងយកអ្វីទៅប្រកួតជាមួយគេទៅលោកស្រីលេនស៊ូលោកស្រីលេនពួកគេបានបដូរច្បាប់ហើយឧបករណ៍ផ្ទាល់ខ្លួនទាំងអស់ត្រូវបានហាមឃាត់ទោះបីជាយើងរកកំជុលប៉ាក់រោមបាក់សីមាសឃើញវិញក៏យកមកប្រើមិនកើតដែរលោកស្រីលេនស្ត្រីចំណាស់ខ្ញុំបានឬហើយស៊ូលោកស្រីបានឬហើយចុះក្រណាត់នោះបើ5ចូលអនដែលគេមិនអាចចាក់ធ្លីតតែសោះជំនួយការលោកស្រីលេនខ្ញុំទើបតែសាកល្បងអំបញ្ញមិញនេះបញ្ចូលដែកនោះសំបីតែឆ្កួតស្រទាប់ខាងលើនៃក្រណាត់លើកនេះពិតជាចប់មែនទែនហើយលោកស្រីលេននាងតូចតើអញប្រញាប់ប្រញាល់ធ្វើអ្វីស៊ឺខ្ញុំលោកស្រីលេនបញ្ចូលគឺជាវត្ថុគ្មានជីវិតប៉ុន្តែមនុស្សមានជីវិតនិងវិញ្ញាណគេអាចគ្រប់គ្រងចូលបានតែគេមិនអាចគ្រប់គ្រងដោយការលោកស្រីលេនប៉ុន្តែក្រណាត់នោះលោកស្រីលេនគេចង់បដូរច្បាប់របស់គេគឺជារឿងរបស់គេ100ឆ្នាំមុនពួកបរទេសក៏ធ្លាប់លេងល្បិចបែបនេះប្រសិនបើគ្រូដើមចំនួនមុនរបស់ខ្ញុំចេះតែខ្លាចម៉ាឡេសិលប៉ាក់យ៉ាងណែនត្រូវដាច់ពូជបាត់ទៅហើយសេចចុះតាមចូលប៉ាក់រោមបាក់សីមាសនោះយើងនៅតែបន្តស្វែងរកទៀតដែរលោកស្រីលេនរកមកចូលមួយដើមនោះមិនមែនមានបំណងយកមកប្រើសម្រាប់ចាក់ទម្លុះក្រណាត់នោះសេចចុះបើមិនមែនសម្រាប់ក្រណាត់តើវាសម្រាប់អ្វីទៅលោកស្រីលេនដល់ពេលកំណត់ឯងនឹងដឹងមិនខានស៊ូនិយាយតាមទូរស័ព្ទលេនមិញតើកំចូលឃើញហើយឬនៅលេនមិញនៅឡើយទេបងនៅក្រោមដុំអត់ឃីវទី3គឺទេស